はい。<Bye. S 2> Bye. ៀបសុួរសុស្ដីប្រិយមិត្តទាំងឡាយទឹងចិត្តទាំងឆានចាថ្មីទាំងចាស់មុននឹងចូលទៅដល់សាច់រឿងរបស់ admin ណា admin សូមពឹងអ្នកទាំងអស់គ្នាមួយណា admin ណាចង់លេងឆ្នះកម្មវិធីនឹងមែនតែន admin ចង់ដឹងថាចាំមើលពេលដែលលេងទៅឆ្នះប្រកាសមែនអត់ចង់បាន iPhone 12ប្រើនឹងគេដែរហ្នឹងណាអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែជួយចូលទៅក្នុង App Store ឬមួយក៏ Play Store រុយហើយដោនឡូតកម្មវិធីមួយដែលមានឈ្មោះថា Ping Mall ហើយបន្ទាប់ពីដោនឡូតកម្មវិធីនឹងរុយហើយអ្នកទាំងអស់គ្នាចុចបើកវាទៅ ហើយក៏ចុចតាម admin 5នឹងទៀតទៅរួចហើយក៏ចុចទៅលើ account ហើយអ្នកទាំងអស់គ្នាអូសវាទៅខាងក្រោមទៅដើម្បីរកមើលពាក្យថា my profile ហើយអ្នកទាំងអស់គ្នាចុចទៅលើវាទៅបន្ទាប់មកពេលដែលវា load មកអញ្ចឹងណាអ្នកទាំងអស់គ្នាជួយចុចបំពេញលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាទៅហើយមកទៀតអ្នកទាំងអស់គ្នាចុច log in ដូច្នេវានឹងផ្ញើលេខ code សម្ងាត់ហ្នឹងចូលទៅក្នុងទូរស័ព្ទរបស់អ្នកទាំងអស់គ្នាហើយអញ្ចឹងយើងយកលេខ code ហ្នឹងទៅបំពេញចូលទៅ បន្តមកទៀតយើងចុចអ៊ីនថាហើយយើងរើសភេទរបស់យើងតើស្រីឬមួយកប្រុសអីចឹងណាហើយអ្នកទាំងអស់គ្នាចុចទៅលើលីងដែលអេដមីនបានដាក់ឲ្យនៅក្នុងវីដេអូរបស់អេដមីនហ្នឹងឯងនៅក្នុង description ខាងក្រោមណាវានឹងលោតចេញមកអញ្ចឹងហើយដូច្នេះអ្នកទាំងអស់គ្នាចុច click here to have friend ចុចកន្លែងហ្នឹងណាអ្នកទាំងអស់គ្នានឹងជួយអេដមីនបានសម្រេចយាយអេបហ្នឹងអាចមានប៉ះពាល់អីដល់អ្នកទាំងអស់គ្នាទេអរគុណច្រើនមែនតើអ្នកទាំងអស់គ្នាបានជួយអេដមីនណាសង្ឃឹមថាអេដមីនណាបានឆ្នះតទៅច Okay ឥឡូវយើងចូលមកស្អីរឿងរបស់យើងវិញចောင်းភិកមុនណាយើងបានដឹងថាសភាពការប្រៃតាំងចិត្តខំរៀនហើយហើយថ្ងៃនេះក៏ត្រូវមកលោកគ្រូមកចូលមកបង្រៀនដែរលោកគ្រូមកបង្រៀនផ្នែកភាសាអង់គ្លេសគ្រូអង់គ្លេសអាមើលមុខកហើយទៅហើយរឿងយ៉ាប់បន្តិចហើយព្រោះថាពួកសភាពការប្រៃនឹងអត់ដែរខំរៀនទេអញ្ចឹងពួកគេមិនដឹងថាតើអ្វីទៅជាកិយាសាបជាកាលអីទេនិយាយទៅគឺអត់ចេះហ្មងតែចេះរាប់ ABC ដល់អញ្ចឹងលោកគ្រូមកនឹងក៏បានឲ្យឧទាហរណ៍ ឲ្យកពន្យល់ពួកគេតាមនឹងអញ្ចឹងទៅបន្ទាប់មកទៀតក៏បានឲ្យបុកស៊ូនឹងឡើងអាហារហើយបកប្រាឲ្យមិនរំធ្នាក់ស្នាប់ផងបុកស៊ូហ្នឹងមានតែអនឯណាគេឡើងអាហារមកអែមរបស់គេហ្មងណាឡើងលោកគ្រូមកសบายចិត្តមែនតែនហើយសរសើរនៅក្នុងឋានអវិញណាឡើងហោវ៉ាវបង្កែមែនបង្កែមែនសោមជិះសេះចាស់ជាងគេនៅក្នុងឋានរបស់គេមែននេះ បន្តមកទៀតក៏ដល់មានស៊ូចុងម្ដងចម្ពោះសះប្រុសប្រុសណាអ្នកណាដែរតន្តិញមេរៀនចាំហើយឆ្លើយត្រូវសំណួរអ្នកនោះនឹងបានហាំប៊ឺហ្គឺអីចឹងទៅគឺស៊ូចុងនោះមានយករបស់ញ៉ាំមកតែកចិត្តពួកគេចំណាយអាយសះស្រីស្រីវិញគឺមានវិធីផ្សេងទៀតអត់ដូចគ្នាទេគឺថាអ្នកណាក៏ឲ្យឲ្យតែឆ្លើយត្រូវសំណួរនឹងទទួលបានស្តីកឃ័ររបស់បុកស៊ូ បុកសួរว่าមានប្រជាប្រិយភាពខ្លាំងដល់ហើយឡើងឋានៈរបស់ពួកគេចង់បានរုပ်ឡើងសឹងគ្រប់គ្នាតាមគ្នាឆ្លើយសំណួរឲ្យបានមុនទៀតហ៎ហើយដល់ពេលស៊ូចង់ឲ្យสติกเกอร์ចលាមពួកគេឡើងផ្អាក់ ឲ្យច្រឡំមុខអបិអីដែលអ៊ីនហោដាក់វីដេអូច្រឡំនៅក្នុងទូរទស្សន៍ការពីលឹកមុននោះធ្វើបាបគ្នាហ្មងណាឯសឹងវូវិញណាសំណួរដែលគេធ្វើគឺត្រូវសង្តែទាំងអស់ហើយហ្នឹងគេយកបកឯគ្រាន់តែលក្ខគំណួយជារៀនតាយើងនាំគ្នាទៅមើលលោកគ្រូផាកបន្តិចវិញគាត់អាចសោកចិត្តទេឲ្យសាព័ត៌មានអត់ប្រងផ្សាយឲ្យអញ្ចឹងគាត់ក៏បានឡើងទៅដល់គណៈកម្មការក៏អប់រំតែម្ដងស្្នាប់តែខាងគណៈកម្មការនោះក៏បាននិយាយថាខ្ញុំស្គាល់លោកនាយកសាលាសេះសុងច្បាស់ ចូលច្រឡំច្រឡំរឿងណានេះគាត់ហ្នឹងមិនមែនជាមនុស្សដែលធ្វើរឿងពុករលួយអញ្ចឹងទេងាប់ហើយងាប់ហើយភ័ស្តុតាងហ្នឹងនៅក្នុងមុខឡើងច្បាស់កន្លែងឫនៅធ្វើឲ្យដឹងទៀនហើយលោកគ្រូផាអញនិយាយបញ្យល់អីក៏គ្មានបញ្ញើអីដែរគណៈកម្មការហ្នឹងណាឃើញលោកគ្រូផាអញនិយាយជឿនពេកគាត់ក៏បាននិយាយកាត់ថា លោកគ្រូដូចជារំខានពេលវេលាខ្ញុំពេយហីរួយហាច់គាត់ក៏បានណាយចេញទៅវិញបាត់ទៅលូដល់ល្ងាចឡើងពេលដែលចេញពីសាលាសរសសិក្សាប្រៃក៏បានមករៀនបន្ថែមតាមតំឡប់ពួកគេអញ្ចឹងទៅលើកហ្នឹងហ่ะអត់ប្រហាក់ហត់មិនໃຫយទៀតទេគេចេះខំប្រឹងរៀនឯខ្លួនឯងហៃ ហើយបន្តពីបានរៀនចាប់អស់ហើយបុកស៊ូក៏បានជូនស៊ូចងទៅឡាក់មកផ្ទះរបស់នាងវិញហើយអូក្លាទៀតហើយអ្នកទាំងអស់គ្នានិយាយពីជំនាញហ្មងបុកស៊ូថាស៊ូចងហ្នឹងចំប្រាក់បំណុលគេទៅកើតបំណុលហ្នឹងណាគឺការលើកមុនហ្នឹងស៊ូចងតាគេនៅផ្ទះគេមកយប់ហ៎ឥឡូវទៅត្រូវសងគេវិញគេចង់គេនៅនឹងមកយប់ដែរអីរួយគ្នាគេខំគិតថាប្រហែលជាស៊ូចងហ្នឹងអាចព្រមទេតែមានណាស៊ូចងនិយាយថាមកគេងមិនអញ្ចឹងហើយឡើងធូររួយហៃនាងក៏បាន បុកសួរទៅដាក់បានលឿអញ្ចឹងអាញឹមឡើងប្រសព្រៀនហ្មងចូលទៅដល់ស្លៀកខោរបស់ស៊ូចុងទៀតព្រោះថាផ្ទះហ្នឹងមានតែមនុស្សស្រីរស់នៅទេហើយបុកសួរហ្នឹងក៏នៅសំឡឹងបន្ទប់របស់ស៊ូចុងអីអញ្ចឹងទៅសំឡឹងផងហើយកさいផងអញ្ចឹងណាលុតែពេលសំឡឹងចុះសំឡឹងឡើងសាតតែបានឃើញរូបធម៌របស់លុយាយអាញឹមមកស៊ូចុងឯងចេះរកកន្លែងបិទឃើញនៅចំទល់មុខចុងជើងខែហ្មងណាបានបន្តិចមកស៊ូចុងឯងបានចូលមកហើយដល់ម៉ោងគេចូលគេងហើយនាងក៏ តែបានមកសិទុះមកបុកស៊ូហ្នឹងហ่ะក៏បានតែសៀតែសៀដៃណាស់ទៅចាប់ដៃស៊ូចុងគេចាប់ដៃគ្នាក៏បានដែរអញ្ចឹងហ่ะក៏ស្វីតដែររួយហើយពួកគេក៏ណោមគ្នាគេងទៅតាមបរាកន្លែងហ្នឹងស្វីតសាហាវខ្លាំងណាស់អ្នកទាំងអស់គ្នាមានថា good night អីទៀតរតា admin អត់ចង់បរានច្រើនទេទុកមើលម្នាក់ឯងវិញកុំអោយអ្នកទាំងអស់គ្នាខូចភ្នែក แอดมินសុំការមកព្រឹកថ្ងៃស្អែកតែម្ដងពីរអ្នកហ្នឹងគេឱ្យហ៊ានដើរមកសាលាជិតគ្នាក្បែរគ្នាអីទេកុំឱ្យគេសង្ស័យណាមួយជាសិស្សឱ្យនឹងគ្រូផងសុកចិត្តនៅដើរញឹមញែងរៀងៗខ្លួនចឹងទៅ លោកពេលទៅដល់សាលាពួកគេស្រាប់តែបានឃើញលោកគ្រូផានោះឈរតវ៉ាប្រឆាំងធ្វើប៉តកម្មតែម្នាក់ឯងព្រោះថាគាត់ឡើងទៅដល់ថ្នាក់លើហើយគេនៅតែមិនអើពើទៀតអញ្ចឹងហ่ะមានតែធ្វើអញ្ចឹងឯងគាត់ហ្នឹងក៏បានដេញឱ្យបុកស៊ូហ្នឹងទៅរៀនទៅឯស៊ូចង់វិញហ្នឹងទៅបង្រៀនទៅទុកឱ្យគាត់ជាអ្នករកយុត្តិធម៌ណាមួយហ่ะគាត់ក៏ឡែងមានថ្នាក់ទៅបង្រៀនឯទៀតដែរហើយគ្រូគ្រូដតីទៀតហ្នឹងក៏គាត់បានដេញឱ្យចូលទៅខាងក្នុងឱ្យអស់ទៅកុំមកឈរនៅខាង គាត់ខ្លាយថាមានខាងមេឌៀហ្នឹងឃើញក៏នំគ្នាផ្សព្វផ្សាយពេញហ្នឹងចឹងទៅតែសេហូគេមិនបានខ្វល់ឡើយគេថាគេគ្រប់គ្រងបានហើយមិនបារម្ភទេ បន្ទាប់មកទៀតសេហូក៏បានមកជួបជាមួយនឹងម៉ាក់ឆេមីនព្រោះថាគាត់ដែរមានតំណែងធំដែរណាមួយគាត់ក៏ជាដៃគូមុខចំណុចដ៏ធំទៀតជាមួយនឹងម៉ាក់សេហូសេហូគេចង់ដឹងពីការងារទាំងអស់នោះដែរដើម្បីធ្វើទៅឲ្យវាមានភាពងាយស្រួលអញ្ចឹងណាពេលដែលបានលើអញ្ចឹងម៉ាក់ឆេមីនក៏មិនបានលេអីច្រើនដែរគិតថាម៉ែកូនគេអីអញ្ចឹងទៅគាត់ដែរក៏បានប្រាប់តាមនឹងដែលគាត់ដឹងអញ្ចឹងណាតែមើលទៅគាត់ដែរដូចជាមិនគួរឲ្យទុកចិត្តប៉ុន្មានដែរនឹង ហើយនៅក្បែរកន្លែងនៃពួកគេតាំងពីអ្នកកំពុងតែនិយាយសន្ទនាគ្នាហ្នឹងយើងក៏បានឃើញកាមេរ៉ាបង្កប់មួយនៅខាងក្រោមធោហើយនៅក្បែរបន្ទប់របស់ពួកគេហ្នឹងយើងក៏បានឃើញបុកសួរឲ្យនឹងខ្ញុងយុនកំពុងតែលួចស្ដាប់ការសន្ទនានេះដែរបុកសួរពេលតែបានឮពួកគេនិយាយគ្នាអញ្ចឹងគេខំខ្លាំងណាស់ចង់តែបង្ហាញអីប្រព័ន្ធផ្សព្វផ្សាយហ្នឹងដឹងលឺភ្លៀមភ្លៀមតែម្ដងទេតែយ៉ាងណាគេត្រូវតែទ្រាំចាំបានផោះតាំងហើយបានគ្រប់គ្រាន់សិនដាក់មកក្ដាំងឲ្យផ្អើណានៃម្ដង ហើយនៅយប់នេះផងដែរយើងក៏បានឃើញមានមនុស្សម្នាក់នឹងបានចូលមកការិយាល័យគ្រូគ្រូរួចហើយក៏បានបើកទូមួយហើយក៏បានលួចថតឯកសារប្រឡងតែយើងអត់ដឹងថាជាអ្នកគេទេងិតឯឆឹងពេជ្រណាតរតែតាមដានបន្តទៀតមិនយើងដឹងបន្ទាប់មករឿងក៏បង្ហាញឯឃើញបុកស៊ូនោះទៅជួបជាមួយនឹងលោកគ្រូភ័កនៅហាងកាហ្វេមួយកន្លែងគឺគេហ្នឹងបានបង្ហាញឯកសារមួយចំនួនតែឲ្យគាត់ពួកគេរួមទាំងស៊ូចុងណាស់នាំគ្នាសិស្សបង្កេតបានផ្ោះតាងច្រើនគួរសំដែរហើយប៉ុន្តែមិនទាន់គ្រប់ បុកស៊ូនឹងឯងជាអ្នកបង្ហាញឲ្យសាធារណជនបានដឹងបុកស៊ូមកនិយាយនេះគឺចង់ប្រាប់ក្រុមឲ្យលោកគ្រូផាកហ្នឹងបារម្ភពេកអីក្រុមឲ្យគាត់កើតច្រើនព្រោះរឿងទាំងអស់នេះក៏ជាផ្នែកមួយដែលគេចង់សងសឹកដែររួយហើយបុកស៊ូក៏បានជួនកដោលោកគ្រូគេបន្តិចបន្តួចដែរអត់មានឲ្យជួនអីធំធ្ងរទេសុទ្ធតែរួយសុទ្ធតែផ្ទាត់មកពីបុកស៊ូហ្នឹងឯអៀនហើយពេលនោះស្រាប់តែលោកគ្រូផាកក៏បាននិយាយថាគ្រូចង់ឲ្យឯងខ្លាចជាកូនប្រុសរបស់គ្រូកូនໃຫយឡើង นางาឆ្លាញ់ម៉ាក់បុកស៊ូហ្មងឆ្លាញ់មែបងពេកូនទីដឹងនេះតែបុកស៊ូក៏បាននិយាយថាអូយមិនអាចទេមិនអាចទេគ្រូម៉ាក់ខ្ញុំហ្នឹងគាត់រើសខ្លាំងណាស់ទាល់តែសង្ហាដូចខ្ញុំអីហ៎ តែតម្រាមហើយពីអ្នកគ្រូសាស្ត្រគេនេះហើយបន្តមកទៀតបុកស៊ូក៏បានបង្ហាញហើយនឹងមើលឯកសារដែលគេយកមកនឹងទាំងអស់គ្នាជាមួយនឹងលោកគ្រូផាអីចឹងទៅស្រាប់តែយើងបានឃើញកាមេរ៉ានឹងលួចថតសកម្មភាពពួកគេទៀតហើយមិនដឹងថាជាណាគេទេចាំមើលដល់តែមានបញ្ហាទៀតហ្មងលោកដោស្អែកឡើងលោកគ្រូផាក៏នៅតែបន្តសកម្មភាពរបស់គាត់ដដែលតែថ្ងៃនេះហាមានសោះសោះជាច្រើនបានជួនគាត់នេះបន្តិចនោះបន្តិចអីចឹងទៅចាត់ទុកថាដូចជាឲ្យកម្លាំងចិត្តគាត់បន្ថែមទៀត ICHO ក៏បានមកឃើញទិដ្ឋភាពទាំងអស់នេះដែរ បន្តមកទៀតយើងក៏បានឃើញក្រមសិស្សធនៈផ្ការប្រៃមួយក្រមធំតែម្ដងគឺដូចជាមួយថ្នាក់ហ្មងហ្នឹងណាមើលទៅពួកគេកំពុងតែចរយ িত্র ាចេញទៅថ្នាក់របស់ពួកគេឲ្យដើម្បីធ្វើការប្រឡងដល់ថ្ងៃប្រឡងហើយអ្នកទាំងអស់គ្នាសង្ឃឹមថាពួកគេទទួលបានភាពជោគជ័យទៅចោះបានមួយសន្ទុះមកក៏ដល់ម៉ោងប្រមូលអេកូសាយហើយសោះសោះពួកគេមានអារម្មណ៍ដូចជាផ្លែកនៅក្នុងខ្លួនដល់ឡៃដូចជាសុបាយម្យ៉ាងណែតាពេលដែលខ្ញុំរៀនចឹងហើយបុកសួរក៏សង្ឃឹមថានឹងមានអពុទ្ធាហកកាលឡើងចំពោះថ្នាក់គេដែរ ហើយលទ្ធផលឆ្នោតចុះនិយាយអ្នកទាំងអស់គ្នាអេដមីនហ្នឹងចង់លោតហ្មងណាឆ្នះផ្ការព្រៃបានបន្ទុកលឺមួយឈុំអាភាកទៀតហ៎បានរហូតដល់51.8ជាប់ហើយអ្នកទាំងអស់គ្នាជាប់ហើយទោះបីជាមិនមែនជាបន្ទុកខ្ពស់អីណាស់ណាក៏ដោយការខំប្រឹងប្រែងរបស់ពួកគេទៅទទួលបានសមិទ្ធផលនេះស៊ូចុងហ្នឹងអ๋ខ្លាំងមែនតើឯគ្រូថ្នាក់ IV ក៏ដូចជាលោកនាយករងអីហ៎ពួកគេសឹងតែមិនជឿនឹងផ្នែកខ្លួនឯងទេ ធ្លាប់តែរានអានអានដល់ពេលឥឡូវមកជួបវិសុមភៈអីណាយើងក៏លេចតែមើលសោះសវិញពួកគេក៏អល់មិនស្ទើរដែរសំខាន់ណាស់គឺសឹងវូទៅទូរបានបន្ទុកខ្ពស់ជាងគេហ្មងមកសាឡាបានលេខ1ហ្មងលុំលុំលេងសើចទេឯឆេមីនឯណោះវិញពេលដែលបានឃើញចឹងគេអត់សុកចិត្តទេគេមិនជឿទេថាគេបានបន្ទុកតិចជាងសឹងវូទៅវិញនៅមិននៅមកចាញ់ស្ថានភាពប្រីអីចឹងអីណាណងាយអីសោមមុខដែលធ្លាប់តែមើលងាយគេ បន្ទាប់មកទៀតស៊ូចុងក៏បានមកប្រាប់សះសេះរបស់នាងថាពួកគេជាប់អស់ហើយបានលើកមិញមកភាកទៀតហ៎ហូហូសប្បាយចិត្តដល់ហើយអេអាមីនឯងបង្ហាញតែឲ្យឃើញពីសេះហូបន្តិចវិញគេបានហៅគ្រូគ្រូមកជួបប្រជុំបន្តិចគឺគេចង់ឲ្យសេះទាំងអស់ហ្នឹងប្រឡងឡើងវិញលទ្ធផលមុនហ្នឹងគឺមិនអាចຕົកជាផ្លូវការបានទេព្រោះសេះហូថាមានគេលួចបញ្ចេញឯកសារប្រឡងមុនលក្ខណៈថាប័ណ្ណវិញ្ញាសាមុនឯងចឹងណាស៊ូចុងលឺសូអញ្ចឹងណានាងឡើងចង់ ថាប່າຍញិយសាទៀតសេហូក៏បន្តទៀតថាវាមិនធម្មតាទេព្រោះថាសោះដែលរៀនបានបន្ទុកទាបបំផុតហ្នឹងប່າຍជិះរៀនបានបន្ទុកខ្ពស់បំផុតទៅវិញ លោកគ្រូផាក៏បានជួយនាយកការជើងស៊ូចងដែរស្រាប់តែសេហូក៏បាននិយាយថាលោកគ្រូមានដឹងអត់ថាគ្រូគ្រូសាលានេះត្រូវបានហាមខតការបង្រៀន private នៅខាងក្រៅសាលារួយហើយសេហូក៏បានបង្ហាយរុកធាត់មួយដុំហ្នឹងតែឲ្យលោកគ្រូផាកមើលហើយសេហូក៏បានសួរលោកគ្រូថាលោកគ្រូមានអីត្រូវបកស្រាយទៀតអត់មែនឃើញអត់ថារុកហ្នឹងប្រកាសជានឹងមានបញ្ហាហើយយករុកហ្នឹងមកធ្វើជាភស្តុតាងអីណានេះតាមពិតដល់លោកគ្រូផាមិនមង្រៀនឯណាគេកំពុងតែមើលសំណុំអ តែសេហូក៏បាននិយាយទៀតថាបើមិនមែនជាកាសបងរៀនអញ្ចឹងអាចឲ្យខ្ញុំមើលឯកសារទាំងអស់នោះបានអត់អឺឲ្យមើលស្រួលៗមិនកើតបានហ្នឹងស្ដីតែរឿងពុកអលួយបកសាលានឹងហ្នឹងបើឲ្យមើលមិនបាយកាអស់ហាហើយសេហូក៏បានបន្ថែមរូបថតមួយដុំទៀតដែលលោកគ្រូផាក់បងរៀនសោះស្ថានភាពប្រៃនៅផ្ទះរបស់បុកស៊ូតាមរឿងលោកគ្រូផាក់អត់ល្ហែហ្មងណាគេបន្ថែមទៀតថាខាងសាលារកឃើញថាទូសុខភាពហ្នឹងត្រូវបានបើកចំថ្ងៃណៃដែលលោកគ្រូទៅជួបជាមួយនឹងប តែកោតសំងាត់ទូសវត្ថភាពនឹងស្គាល់តែនាយករងទី1ហើយនៅគ្រូផ្នែកហ្នឹងឯងអញ្ចឹងបើគ្រូផ្នែកហ្មងជាអ្នកបើកប្រកាសជានាយករងទី1ហ្នឹងហ្មងតែយឺងអត់ទាន់មានផ្ោះតាំងអីទេ សេហូ а ក៏បាននិយាយទៀតថាលោកគ្រូចាំទៅបញ្ចូលគណៈកម្មការវិន័យទៅហើយបុកស៊ូនឹងត្រូវបណ្តេញចេញពីសាលាដោយសារតែកែពពន់នឹងករណីនឹងដែរសេហូ а និយាយសួរ៤តាយាប្រជា адміністра ហៅណានូមកជួយដោះស្រាយលើហើយញ៉ៃញ៉ៃនឹងបន្តមកទៀតលោកគ្រូផាក៏បានសម្ដែងចិត្តថាគាត់ដែរនឹងទទួលយកកំហុសទាំងអស់គាត់ដែរមិនចង់ឲ្យបុកស៊ូត្រូវសាលាបណ្តេញចេញដោយការពីឆ្នាំមុនអីទៀតទេលើកនេះគាត់ត្រូវតែការពារបុកស៊ូឲ្យបាន លុះដល់ពេលល្ងាចឡើងលោកគ្រូភាក៏បានមកប្រាប់សេហូពីការសម្ដែងចិត្តរបស់គាត់សេហូក៏បានខឹងមែនតើព្រោះថាលោកគ្រូភាតែងតែនៅខាងមុកស៊ូចិនដល់អញ្ចឹងគេក៏បានហុយកណាស់ដែរលោកគ្រូភាទៅសេកាពីលឹកមុនហ្នឹងឲ្យគាត់បង្ពេញអះមក រាន់តែការពីបុកស៊ូដែលជាសិស្សត្រមត្រូវសោះហ្នឹងក៏សេហូមិនលើកលែងអោយដែរអីក៏ខំគុំគួនបុកស៊ូដល់ម្លឹងនេះរួយហើយមុននឹងដារចេញពីសាលាមួយនេះហាលោកគ្រូផាក៏បានណែនាំសេហូជាចុងក្រោយថាការធ្វើទីរនកម្មទៅលើអ្នកដតីហ្នឹងมันអាចធ្វើឱ្យការជឿចាប់របស់ឯងរលាយបាត់ទេមានតែកាន់តែធ្វើឱ្យជឿចាប់ថែមហើយលោកគ្រូផាក៏បានអោបសេហូដែរនិយាយថាសុំទោសដល់គ្រូมันអាចជួយឯងបានរួយហើយគាត់ក៏បានដារចេញទៅវិញទៅឯសេហូក៏ឈរយំខូចចិត្តដែរហ្នឹងបាញ់ ចង់ប្រឹងធ្វើបាបគេម៉េស៊ូចងវិញនាងក៏យំដែរនាងមិនចង់បាត់បង់លោកគ្រូផាដល់ល្អរបស់នាងទេ តែយ៉ាងណាអ្វីៗបានសម្លេចរួចរាល់អស់ទៅហើយនឹងប្រម៉ូអេវ៉ានរួចរាល់អស់ហើយលោកគ្រូផាហ្នឹងក៏បានដាក់ចេញក្នុងសន្តិភាពទៅស៊ូចុងហ្នឹងក៏បានដាក់មកថ្នាក់របស់នាងវិញដែរតែនាងឈានជើងចូលថ្នាក់មិនកើតសោះនៅអាណិតលោកគ្រូផានាងក៏បានឈរយំនៅមុខថ្នាក់តែម្ដងពេលនោះបុកស៊ូក៏បានមកឃើញគេឡើងភ័យមានរឿងអីកើតឡើងហ្នឹងលុបពេលដែរបានដឹងរឿងអស់ហើយគេក៏បានរត់មកតាមលោកគ្រូផាកំហុសទាំងអស់ហ្នឹងគឺមកពីគេគេប្រាប់លោកគ្រូផា អត់អញ្ចឹងទេតែលោករូបផាគាត់ក៏បានខត់បុកស៊ូយ៉ាងខ្លាំងគាត់មិនចង់ឲ្យរឿងរ៉ាវខុសម្ដងទៀតទេបើសិនជាលើកនេះគាត់ការពារបុកស៊ូមិនបានទៀតគាត់មិនឲ្យលើកលែងឲ្យខ្លួនឯងបានឡើយ គ وڑا ក៏បានផ្ដាមបុកស៊ូថាលឿននេះត្រូវតែរៀនឲ្យចប់ឬអត់កំសត់ខ្លាំងណាស់អ្នកទាំងអស់គ្នាអើយភាកនេះຕົកទឹកភ្នែកចាំងជាប់ជាប់សោះអញ្ចឹងហ្អេអេដមីនសូមស្លេះត្រឹមនឹងសិននេះណាអេដមីនទៅសង្ង am យមសិនឲ្យអេដមីនពិតជាអរគុណមែនតើដល់ account អេងស៊ូលាង account សុកធូរ៉ា account ឈួនម៉ុំ ក៏ដូចជា account ឈុនសេងឃៀង account ហនសំណាង account ថងច័ន្ទវិសេសហើយនឹងមាន account មួយទៀតដែលគាត់មិនអោយ admin បញ្ចេញឈ្មោះទេពួកគាត់បានជួយឧបត្ថម្ភសផតឲ្យ admin អរគុណច្រើនណាជួបគ្នាម្ដងទៀតនៅវីដេអូក្រោយអានយ៉ង